ផ្លែកៅឡាក់មានមនុស្សតិចតួចណាស់ដែលធ្លាប់ស្គាល់និងធ្លាប់ទទួលទានវាពីព្រោះវាមិនសូវសម្បូរនៅលើទីផ្សារហើយគេឃើញវាមានលក់នៅតាមកន្លែងមួយចំនួនប៉ុណ្ណោះក្នុងរាជធានីភ្នំពេញដែលអ្វីដែលសំខាន់នោះគឺពុំសូវមាននរណាបានដឹងទេថាវាផ្ដល់ប្រយោជន៍អ្វីខ្លះនៅពេលទទួលទានក្រៅពីរសជាតិដ៏ឈ្ងុយឆ្ងាញ់របស់វាទីនេះគឺជាគុណប្រយោជន៍របស់ផ្លែកៅឡាក់ឬអ្នកខ្លះដែលហៅថាផ្លែកៅឡាក់ជប៉ុនទីមួយការពារជំងឺទឹកនោមផ្អែមជាការប៉ុណ្ណេះអាហារដែលមានជាតិសរសៃដូចជាផ្លែកៅឡាក់មានផ្ទុកនូវជាតិស្ករទាបបានដើរតួនាទីយ៉ាងសំខាន់ក្នុងការគ្រប់គ្រងនិងការពារជំងឺទឹកនោមផ្អែមទី2បង្កើនប្រព័ន្ធភាពស៊ាំការប្រមូលផ្ដុំនូវវីតាមីន C និងសមាសធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់ដែលមានផ្ទុកនៅក្នុងផ្លែកៅឡាក់បានជួយឲ្យប្រព័ន្ធភាពស៊ាំមានភាពប្រសើរឡើងនៅក្នុងការការពារពីជំងឺផ្សេងៗទី3បង្កើនជាតិរ៉ែរបស់ឆ្អឹងផ្លែកៅឡាក់មានផ្ទុកនូវសារធាតុរ៉ែដែលជួយការពារឬពន្យឺតជំងឺពុកឆ្អឹងនៅពេលដែលមានអាយុច្រើនចំណែកឯម៉ាញ៉េស្យូមវិញវាល្អសម្រាប់បង្កើនជាតិរ៉ែដល់ឆ្អឹងក៏ដូចជាអត្ថប្រយោជន៍ផ្សេងទៀតផងដែរទី4ជួយសម្រួលដល់ការរំលាយអាហារជាតិសរសៃដែលមាននៅក្នុងផ្លែកៅឡាក់ក៏អាចជួយជំរុញចលនារំញោចនៅក្នុងពោះវៀនដែលជួយសម្រួលដល់ការរំលាយអាហារនិងការការពាររលាកផងដែរលើពីនេះទៅទៀតជាតិសរសៃក៏ជួយបង្កើនប្រសិទ្ធភាពក្នុងការស្រូបយកសារធាតុចិញ្ចឹមនិងជីវជាតិបំប៉នដែលទទួលបានពីការបរិភោគចំណីអាហារទី6ធ្វើមុខងារខួរក្បាលប្រសើរឡើងប៉ូតាស្យូមដែលបានរកឃើញនៅក្នុងផ្លែកៅឡាក់អាចបង្កើនលំហូរឈាមទៅកាន់ខួរក្បាលនិងលើកកម្ពស់សុខភាពប្រព័ន្ធសរសៃប្រសាទបានល្អដើម្បីធ្វើឲ្យមានការចងចាំបានល្អទី7បង្ការជំងឺរ៉ាំរ៉ៃការទទួលទានផ្លែកៅឡាក់ចំនួនប្រហែល1ក្តាប់ដែរក្នុងមួយថ្ងៃអាចការពាររាងកាយពីជំងឺក៏ដូចជាប្រយុទ្ធប្រឆាំងទៅនឹងជំងឺរ៉ាំរ៉ៃផ្សេងៗបានទី8គ្រប់គ្រងសម្ពាធឈាមទូរទីមួយនៅក្នុងចំណោមទូរទីទាំងអស់របស់ប៉ូតាស្យូមដែលមាននៅក្នុងផ្លែកៅឡាក់គឺត្រួតពិនិត្យចលនាទឹកនៅក្នុងរាងកាយបង្កើនលំហូរឈាមបញ្ចេញភាពតានតឹងលើសរសៃឈាមនិងសរសៃអតេហើយសកម្មភាពទាំងនេះអាចបង្កើនសុខភាពសរសៃឈាមបេះដូងធ្វើឲ្យមានការថយចុះនៅហានិភ័យនៃជំងឺគាំងបេះដូងនិងជំងឺដាច់សរសៃឈាមបេះដូងផងដែរទី9ធ្វើឲ្យសុខភាពបេះដូងប្រសើរឡើងដោយសារតែនៅក្នុងផ្លែកាឡាក់មានផ្ទុកនូវជាតិខ្លាញ់ល្អដែលធ្វើឲ្យកូឡេស្តេរ៉ុលមានតុល្យភាពកាត់បន្ថយការរលាកនៅលើរាងកាយជំងឺសរសៃឈាមអតេកាត់បន្ថយនូវជំងឺគាំងបេះដូងហើយថែមទាំងកាត់បន្ថយនូវជំងឺបេះដូងផ្សេងៗទៀតផងដែរ